នាងខ្ញុំឈ្មោះសេងសឹងលេងមកពីភ្នំពេញបែបអាជីវកម្មភោជនីយដ្ឋានខ្ញុំដែលចូលជាសមាជិកមកដល់កន្លែងនេះខ្ញុំពីដើមទៅខ្ញុំនៅក្នុងគ្រួសារខ្ញុំមិនសូវត្រូវគ្នាហ្មងទេគាត់និយាយសេចឹងទៅខ្ញុំនិយាយផ្សឹកហ្នឹងទៅពេលដែលខ្ញុំចូលបានមួយវគ្គខ្ញុំទៅវិញទៅវិញចាប់ដើមនឹងត្រូវគ្នាដល់ទៅដល់គាត់ថាគាត់សុំចូលជាសមាជិកមុនខ្ញុំថាអត់ទេខ្ញុំមិនគាត់ទៅទៅបងប្អូនចូលមកភ្លឺភ្នែកមែនចឹងសុំប្រំផ្ញើបងប្អូនអស់គ្នាឲ្យចូលជាសមាជិកទៅមិនខុសទេចាំបញ្ចប់ខ្ញុំក៏សូមអរគុណលោកគ្រូអមសេនារានិងអ្នកគ្រូទាំងអស់គ្នាអាចជួបតែក្តីសុខរបស់គ្នាតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ។